គំរូដល់ជនអាភ័ព្វបើស្លាប់ល្អជាងទ្រាំរស់ក្នុងទុក្ខឆាប់ដល់ជាតិមុខប្រាថ្នាជួបស្នេហ៍ដែលគប់រួមដោយត្រដទល់ក្រគ្មានទ្រព្យជាជាងរស់នៅជាជនអាភ័ព្វជាត្រណប់នៃស្នេហ៍ឬស្យារៀបរាប់ពីរឿងសពើហ្នឹងពីណាមកមិនបានគេដាក់ឈ្មោះថាភូមិហ្នឹងភូមិស្រីសល្ងាចអ៊ំចាខ្ញុំនោះក៏មិនដឹងដែរទេប៉ុន្តែអាយុ70ហើយលឺសូពីជាដូនជាតាខ្ញុំមកលឺសូនិយាយចុះអញក៏ខ្ញុំក៏ហាយតាមចុះអាចទៅគាត់ថានាងពីរប្រវត្តិសាស្ត្រគេនោះនាងសស្អាតប៉ុន្តែដល់មកប្រជាជនដែលមកនៅច្រើនទៅគឺដាក់តែឈ្មោះនាងសថ្ងៃល្ងាចឯងប៉ុន្តែអញគាត់ថាសពើមិនសពើលេចគេធ្វើបុណ្យកន្លែងទូលណែពីសុកមកសុកស្ទូងកំពុងធំមកធ្វើបុណ្យលេងយាយឈ្មោះភូមិនាងសល្ងាចនេះគឺបានមកពីរឿងព្រេងនិទានបុរាណមួយដែលនិទានតគ្នាមកថាកាលពីដើមមានសំពៅដ៏ធំមួយបានមកគឿងលិចនៅទីនេះហើយម្ចាស់សំពៅគឺជាបុត្រីនៃព្រះរាជាមួយព្រះអង្គដែលបន្ទាប់ពីគឿងសំពៅនៅទីនេះទៅណាមិនរួចរាល់ល្ងាចព្រះនាងតែងតែចេញមកស្រង់ទឹកជាប្រចាំចំណេកាលក្រោយមកបន្ទាប់ពីព្រះនាងសោយទីវង្គតទៅសំពៅនោះក៏คล้ายទៅជាកោះមួយព្រលឹងរបស់ព្រះនាងតែងបង្ហាញឲ្យអ្នកកោះនេះឃើញនាងកំពុងងូតទឹកមានសម្រស់យ៉ាងសស្អាតគេក៏ដាក់ឈ្មោះកោះនេះថាកោះនាងសស្ងាចក្រោយមកទៀតក៏คล้ายទៅជាភូមិនាងសស្ងាចហើយក៏คล้ายជាភូមិនាងសថ្ងៃល្ងាចរហូតដល់សពថ្ងៃនេះតរៀងមកបច្ចុប្បន្ននេះបានបន្សល់ទុកនៅដំបូកដ៏ធំមួយដែលមានរាងដូចសំពើបេះបិទលក្ខណៈពិសេសនៃដំបូកនេះគឺមានដើមឈើដុះព័ទ្ធជុំវិញឯពីលើខ្នងដំបូកគឺជាវាលរាបស្មើពុំមានដើមឈើឬស្មៅដុះឡើយអ្នកភូមិទាំងអស់បាននឹកកោតសរសើរដល់ឫទ្ធិបារមីនៃដំបូកនេះគ្រប់គ្នាដោយពួកគាត់បានកត់សម្គាល់ឃើញថានៅរដូវវស្សាខែទឹកឡើងទឹកលិចជុំវិញដំបូកនេះរលកធំបក់មកពីគ្រប់ទិសទីប៉ុន្តែធ្វើអ្វីដំបូកនេះពុំបានឡើយបើសិនជាដំបូកធម្មតាម្លេះសំបាក់ដីរលាយអស់ទៅហើយភាពចម្លែកនិងអស្ចារ្យនៃដំបូកមួយនេះជាច្រើនដូចជាពុំមានស្មៅដុះលើខ្នងដំបូកមានដើមឈើដុះព័ទ្ធជុំវិញរលកទឹកបក់ពុំរលើងរលាយជាដើមបានធ្វើឲ្យអ្នកភូមិមានជំនឿថាដំបូកនេះមានបារមីហើយបានធ្វើបុណ្យបន់ស្រន់សុំសេចក្តីសុខសប្បាយពីដំបូកនេះជារៀងរាល់ឆ្នាំយើងសង្កេតឃើញថានៅលើដំបូកដែលមានរាងជាសំពៅនេះបច្ចុប្បន្នត្រូវបានគេសាងសង់ខ្ទមនេតាមួយសម្រាប់បែបបន់និងស្ថិតនៅជាប់ជំហៀងដំបូកនេះមានសាលាសំណាក់មួយសម្រាប់ប្រារព្ធពិធីផ្សេងជាមួយព្រះសង្ឃហើយនៅចំក្បាលសំពៅតែម្ដងត្រូវបានគេដោតទង់សាសនាមួយសម្រាប់សម្គាល់ជាក្បាលសំពៅប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តនានាក៏តែងមកបែបបន់ធ្វើបុណ្យនៅទីនេះជារឿយៗផងដែរពេលមេឃស្រទុំមនយំស្រណាទុំចិនក្រៀមក្រអស់ហើយសេចក្តីសង្ឃឹមរើអកែភ្នែកដូចរៀងរលឹមចានក៏លែងញញឹម
ចំពោះប្រជាពលរដ្ឋនៅភូមិនាងសថ្ងៃល្ងាចនេះភាគច្រើនប្រកបរបរជាអ្នកនេសាទនៅរដូវវស្សាភូមិទាំងមូលទទួលរងនៅការលិចទឹកប្រជាពលរដ្ឋទាំងអស់អាចប្រកបរបរនេសាទបានតែមួយមុខប៉ុណ្ណោះឯនៅរដូវប្រាំងទឹកស្រកក្រៅពីនេសាទគេអាចធ្វើចំការធ្វើស្រែប្រាំងនិងកាប់អុសពួកគាត់ប្រកបរបរចិញ្ចឹមជីវិតរស់នៅយ៉ាងសុខសាន្តផងដែរត្រឹមតែឃើញភែអូមិនបានខ្លួនក៏ហីទៅចង់ត្រឹមតែឃើញសមរគ្រូនាងមិនដែលឃើញសងស្រងអើយសែនស្រងលែងទេត្រឹមតែឃើញដំណារៀងស្រីតាក៏សមលើគេបនវ័យសាងពីបបេបានជាជាតិនេះមានស្នេហ៍ឲ្យគេវងវែងក្រុមគ្នាខាងមួយដងអងក្តីសមមួយគ្រាបើឃើញរាល់ថ្ងៃហរតីកំព្រាខ្លាយជាវិមានសូវ៉ាន់ចង់ត្រឹមតែឃើញនេត្រារាំងស្មីថ្លាដោយរាំងស្មីច័ន្ទបើសិនបានលោកដៃកាន់ដួងចិត្តបងមានប៉ុន្មានជូនកែវកនយ៉ានទាំងអត្រឹមតែឃើញនេត្រារាំងស្មីថ្លាដោយរាំងស្មីច័ន្ទបើសិនបានលោកដៃកាន់ដួងចិត្តបងមានប៉ុន្មានជូនកែវក៏យ៉ានទាំងអនៅរដូវប្រាំងនេះតាមបណ្ដាថ្លុកត្រពាំងនានាទឹកមានសភាពរាក់អ្នកនេសាទយើងអាចប្រើវិធីផ្សេងដើម្បីនេសាទត្រីដូចជាបង់សំណាញ់ហុំអួនដាក់មងដាក់លបរត់ត្រីជាដើមចំពោះត្រីដែលទទួលបានពីការបង់សំណាញ់គឺសម្បូរទៅដោយត្រីអណ្ដែងត្រីរ៉ស់និងត្រីកំភ្លៀងត្រីទាំងនេះគេអាចយកទៅលក់នៅឯទីផ្សារបានតម្លៃខ្ពស់ទៀតផង